បាទសួស្តីបងប្អូនបាទថ្ងៃនេះខ្ញុំសូមលើកយកវីដេអូមួយបាទពីការប្រកួតនគរសង្ក្រាន្តបាទរវាងសុកលំហេងជាមួយនឹងបងជាស៊ីដេតបាទបងប្អូនមកមើលការបើកហ្គេមរបស់ពួកគាត់នេះបាទគឺបងដេតគាត់កាន់កូនសបាទសុកលំហេងគាត់កាន់កូនខ្មៅបាទនៅកន្លែងនេះបាទគឺធ្វើការស្ទូនទូរៀងខ្លួនបងប្អូនទាំងគ្នាណាបាទអត់តាន់ចេញស្នេហ៍ទេបាទអញ្ចឹងបន្ទាប់ពីលំហេងបាទគាត់ប្រើទូកបង្ដេតក៏គាត់ប្រើទូកបាទលំហេងលើកទូកក៏បង្ដេតគាត់លើកទូកដូចគ្នាបាទអញ្ចឹងចំពោះការស្ទូននេះបាទគឺអត់បើកស្និតចេញរៀងខ្លួនបាទអញ្ចឹងបន្ទាប់ពីកេងកាឡាបន្តិចមកបាទគឺសុកលំហេងគាត់បើកស្នៀតចេញទៅហើយគឺចំពោះការលេងនេះគឺការប្រើត្រីលុងបាទអញ្ចឹងនៅពេលដែលប្រើត្រីលុងនេះបាទគឺដើម្បីឲ្យដៃគូបាទសកត់ណាបាទអញ្ចឹងបន្ទាប់ពីចេញត្រីលុងទៅបាទលំហេងគាត់ចេញទៅបងដេតគាត់ក៏ធ្វើការសកត់បាទអញ្ចឹងនៅពេលដែលសកត់បាទលំហេងដេញសេះបាទវិញណាបាទអានេះគឺស្នៀតនៃការលេងត្រីលុងហ្នឹងគឺអញ្ចឹងតែម្ដងបងប្អូនបាទហើយនៅពេលដែលសេះថយបាទកន្លែងនេះគឺលំហេងបាទគាត់ធ្វើការស៊ី2បាទគឺគាត់យកនាងដូរជាមួយនឹងត្រី2បាទហើយកន្លានេះបងប្អូនដែលអត់ធ្លាប់ហាត់អាចនឹងជួបកន្លាថ្នាក់បាទតែសម្រាប់អ្នកដែលគេហាត់បាទគេចេះបាទពីកន្លាគឺអត់មានបញ្ហាទេបាទអញ្ចឹងកន្លែងនេះគឺស៊ី2ហើយបាទបងដេតគាត់ស៊ីត្រីផ្ដាច់បាទហើយបានធ្វើការដេញសេះតាមក្រោយអញ្ចឹងបន្ទាប់ពីដេញសេះហើយកន្លែងនេះបងប្អូនណាបាទបងប្អូនក៏ឆ្ងល់ថាម៉េចបានជាលំហេងគាត់ទុកត្រីនឹងឲ្យស៊ីបាទចំពោះការទុកត្រីនេះឲ្យស៊ីគឺដើម្បីបាទគាត់លួចបាទចេញត្រី3ណាបាទអញ្ចឹងបើសិនជាលំហេងមិញពេលដែលដេញសេះហើយគាត់ផ្ដាច់ត្រីមួយហើយបានណូតសេះបាទអញ្ចឹងកាឡាហ្នឹងវាទៅជាកាឡាអន់វិញដោយសារវាជាប់ថ្នាក់នាងបាទក៏ប៉ុន្តែពេលដែលទុកឲ្យស៊ីបាទត្រីមកដេតគាត់ហែកចេញក្រៅលំហេងលួចចេញ3បាទអញ្ចឹងធ្វើឲ្យផ្នែកកណ្ដាលហ្នឹងគឺល្អបាទអញ្ចឹងកន្លែងនេះបាទគឺបន្តមកទៀតគឺលំហេងគាត់ធ្វើការចាក់ចុងក្តារចងបាទអញ្ចឹងបន្ទាប់ពីចងបងដេតបាទគាត់ធ្វើការស៊ីត្រីបាទផ្ដាច់នៅកន្លែងនេះបាទចំពោះការស៊ីត្រីផ្ដាច់កន្លែងនេះហើយដែលធ្វើឲ្យលំហេងបាទដែលកាន់ខ្មៅហ្នឹងបាទន័យថាវាមានកន្លាលេងមានកន្លាសេះឆបាទវារៀងល្អតិចណាបងប្អូនណាបាទអញ្ចឹងយើងសាកសម័យថយក្រោយថាបើសិនជាត្រីហ្នឹងបាទត្រីលំហេងកន្លែងហ្នឹងគាត់អត់ដកចេញទេគឺសេះគាត់ឆអត់បានទេបាទតែនៅពេលដែលស៊ីផ្ដាច់មកបាទលំហេងគាត់យកត្រីក្នុងស៊ីចូលទៅក្នុងវិញដើម្បីបើកបាទគ្រាប់របស់គាត់ឲ្យមានទីតាំងឆបាទអញ្ចឹងយើងឃើញថាបន្ទាប់ពីសេះបាទឆទៅគឺជើងក្រោយគាត់ចង់ចាក់យកបកណាបាទអញ្ចឹងបងដេតគាត់ទប់ស្ថានភាពដោយយកទូកបាទមកដាក់ការពារបាទអញ្ចឹងបន្ទាប់ពីការពារហើយបាទលំហេងគាត់ធ្វើការយកទូកបាទមកដាក់អង្គបាទដាក់អង្គឲ្យបងដេតគាត់គេចសិនណាអញ្ចឹងកន្លែងនេះហើយបាទដែលចូលស្នៀតបាទបន្ទាប់ពីបងដេតបាទគាត់គេចស្ដាច់ចេញហើយគឺលំហេងបាទគាត់ធ្វើការចាក់បាទត្រីបាទលើជើងដើម្បីគាត់បកបាទបកកន្លែងនេះដេញគោលបាទអញ្ចឹងទោះបីជាគោលនេះបាទថយឬក៏ត្រូវស៊ីត្រីបកហ្នឹងក៏លំហេងគឺគាត់ត្រូវតែបាទស៊ីនាងអុកនឹងឯងបាទនេះគេហៅថាចូលស្នៀតបាទណាអញ្ចឹងបន្ទាប់ពីស៊ីត្រីហើយបាទលំហេងគាត់ស៊ីនាងអុកវិញបាទអញ្ចឹងចំពោះការអុកនេះគឺស្ដាច់មកដេតបាទក៏គាត់ងាកចេញបាទអត់ចូលក្នុងអង្គការទេបាទគ្រោះថ្នាក់អញ្ចឹងគឺងាកស្ដាច់ចេញបាទហើយបន្ទាប់ពីអុកហើយបាទម៉ូដេតងាកចេញបាទលំហេងគាត់ងាកស្ដាច់ចេញដែរបាទណាងាកអង្គបាទងាកអង្គចេញបាទនេះកន្លែងនេះហើយគឺបងដេតគាត់ធ្វើការចង់វាយវិញដែរបងប្អូនណាបាទគឺចាក់បាទចាក់ឲ្យស៊ីទទេបាទដើម្បីទលាយបាទគាត់អាចមានឱកាសវាយវិញបានបាទតែលំហេងគាត់អត់ស៊ីទេបាទនៅកន្លែងហ្នឹងចាក់មិញបាទចាក់ឆៅមកឲ្យគោស៊ីគោអត់ស៊ីទេគោឡើងទៅលើបងដេតបាទគាត់បខំឲ្យស៊ីទៀតបាទគាត់បកឲ្យស៊ីទទេទៀតបាទអញ្ចឹងលំហេងបាទគាត់អត់ស៊ីទេណាគាត់បាទយកត្រីកណ្ដាលនោះចាក់លេងសេះវិញបាទព្រោះអីថាត្រីហ្នឹងនៅពេលដែលស៊ីទៅវាធ្វើឲ្យប្រហោងបាទធ្វើឲ្យប្រហោងពួកអីគាត់ក៏នៅតែឯងដែរស្ដាច់ហ្នឹងបាទអញ្ចឹងអត់ស៊ីទេណាបាទទុកអាហ្នឹងឲ្យជាអាណាំង
បាទអញ្ចឹងបន្ទាប់ពីដេញសេះហើយបងដេតបាទក៏គាត់ធ្វើការយកសេះមកតបាទអញ្ចឹងលំហេងគាត់អត់តជាមួយទេបាទគាត់យកសេះឡើងទៅលើដើម្បីត្រៀមបាទអុកបាទបែកទូកបាទនៅជើងក្រោយបន្តទៀតបាទណាបាទអញ្ចឹងបងដេតបាទគាត់ឡើងគោលដៅរបស់គាត់នៅជើងក្រោយគឺត្រូវដេញទូកបាទអញ្ចឹងលំហេងបាទគាត់មើលឃើញពីកន្លែងនេះបាទគាត់ធ្វើការឡើងគោលទៅដូចគ្នាដើម្បីបើកឲ្យទូកបាទរបស់គាត់ហ្នឹងគឺវាមានផ្លូវបាទវាមានប្រឡោះបាទយកមកបញ្ជុតបាទជាមួយនឹងក្របខាងសបន្តទៀតបាទបាទអញ្ចឹងបងដេតបាទគាត់យកសេះបាទមកកាត់គោលấyបាទនៅកន្លែងនេះបាទយើងឃើញថានៅពេលដែលកាត់គោលលំហេងបាទគាត់អាចអុកបាទបែកទូកបានក៏ប៉ុន្តែបើសិនជាអុកបែកទូកបាទគឺខាតដោយសារមិញគឺបងដេតគាត់ស៊ីគោលមួយហើយអញ្ចឹងបើអុកបែកទូកបានន័យថាយកគោយកសេះទៅដូរទូកទេបាទអញ្ចឹងលំហេងបាទគាត់ធ្វើការស៊ីសេះបាទធម្មតាណាបាទខ្ញុំបងដេតគាត់អឺឡើងសេះមកបាទលំហេងក៏គាត់ឡើងសេះទៅវិញបាទឡើងសេះទៅវិញនេះជើងក្រោយគឺអុកបែកទូកទៀតហើយបាទអញ្ចឹងបងដេតបាទគាត់ធ្វើការយកទូកបាទយកទូកចេញដើម្បីកុំឲ្យអុកបែកណាបាទអញ្ចឹងគាត់យកទូកហ្នឹងដាក់បាទមកចាប់បាទសេះរបស់លំហេងនេះវិញបាទអញ្ចឹងបន្ទាប់ពីចាប់មកបាទលំហេងគាត់ដកសេះថយមួយជើងសិនបាទអញ្ចឹងកាឡានេះគឺលំហេងក៏គាត់ប្រហែលអត់បានដែរបងប្អូនណាបាទដោយសារអឺស្ដេចរបស់គាត់ក៏នៅតែឯងបាទបាទអញ្ចឹងបងដេតបាទគាត់ធ្វើការថយត្រីបកបាទកន្លែងនេះគឺលំហេងបាទគាត់ធ្វើការបកត្រីដែរបាទបកត្រីបាទបងដេតក៏គាត់ចាក់ត្រីនឹងមកតបាទអញ្ចឹងកន្លែងនេះបងប្អូនបាទគឺនៅពេលដែលចាក់បាទយកមកតគ្នាបាទលំហេងគឺគាត់បាទអត់ស៊ីតដៃទេបាទគាត់អុកម្សេះនៅកន្លែងនេះបងប្អូនបាទហើយកន្លែងនេះក៏មានបងប្អូនខ្លះគាត់ឆ្ងល់ថាមូលហេតុអីបានជានៅពេលដែលអុកហើយបាទស្ដេចមកលេននឹងអត់ឡើងមកចាប់សេះបាទអញ្ចឹងបើសិនជាឡើងចាប់សេះបាទលំហេងគាត់អាចឡើងគោឡើងអីបាទទៅចងបន្ថែមទៀតណាបងប្អូនបាទឬក៏យ៉ាងម៉េចនៅកន្លែងហ្នឹងបន្តទៀតបាទតែនេះគឺបងដេតបាទគាត់ធ្វើការងាកបាទចេញទេគាត់អត់ឡើងមកចាប់សេះទេបាទហើយសុកលំហេងបាទគាត់ធ្វើការយកទូកបាទមកដាក់បាទអែបស្ដេចដើម្បីងាយស្រួលនៅក្នុងការជម្លៀសស្ដេចចេញបាទអញ្ចឹងឥឡូវយើងឃើញថាមានការស៊ីផ្ដាច់បាទគ្នាហើយបាទអញ្ចឹងនៅពេលដែលស៊ីផ្ដាច់គ្នាទៅបាទគឺលំហេងបាទគាត់កាត់បន្ថយកម្លាំងរបស់បងដេដែរគឺគាត់យកទូកស៊ីទៅផ្ដាច់មុនបាទដើម្បីកាត់បន្ថយកម្លាំងដែរបាទហើយបងដេតកន្លែងនេះក៏គាត់បោះសេះបាទយកមកចាប់គោលបាទចាប់គោលបាទគោលលំហេងឡើងទៅលើបាទអញ្ចឹងក៏ចុំរបស់លំហេងបាទគឺគាត់សល់សេះ2គោល1នៅខាងលើណាបងប្អូនឃើញលោក្របខ្មៅៗអញ្ចឹងបងប្អូនមើលអត់ច្បាស់បាទអញ្ចឹងកន្លែងនេះដែរបងដេតបាទគាត់ធ្វើការថយគោលបាទថយគោលបើកទូកតគ្នាដើម្បីបាទបខំយកស្មាបងប្អូនដោយសារគាត់មើលឃើញថាត្រីបករបស់គាត់នៅខាងស្ដាំដៃរបស់លំហេងហ្នឹងគឺបកបានណាបាទអញ្ចឹងគាត់កាត់កងនឹងទូទាត់គ្រាន់ថាអាចនឹងមានឱកាសស្មើណាបងប្អូនណាកន្លែងនេះបាទបាទអញ្ចឹងបាទបងដេតគាត់ធ្វើការបកត្រីលំហេងគាត់ថយគោលបាទមកចងត្រីធម្មតាបាទអញ្ចឹងកន្លែងនេះមិញគឺលំហេងបាទគាត់អុកម្សេះបាទអុកម្សេះហើយបងដេតឡើងចាប់ទៅគាត់ថយសេះទៅចាប់ត្រីចុងក្តារនោះវិញបាទបាទអញ្ចឹងលំហេងបាទគាត់ធ្វើការថយសេះមកកន្លែងនេះហើយបងដេតគាត់ធ្វើការស៊ីផ្ដាច់បាទដោះដូរគ្នាយកស្មើបាទតែដោយសារតែលំហេងបាទកន្លែងនេះគាត់អុកបាទម្សេះវិញដែរអុកម្សេះហើយបានគាត់យកសេះបាទមកស៊ីបាទត្រីបករបស់បងដេតតគ្នាបាទហើយតសេះគ្នាទៀតបាទអញ្ចឹងទូទាត់គ្រាប់បាទនៃចុងក្រោយមកគឺអឺលំហេងបាទគាត់សល់សេះគោលបាទហើយបងដេតគាត់សល់គោលមួយបាទតែកន្លែងនេះគឺយើងមើលទៅបាទគឺយើងឃើញថាសរសើរបាទសុកលំហេងមែនទែនបាទគឺគាត់អាចគៀបបាទគៀបកាឡារបស់បងដេតណាបាទគៀប
បាទគៀបតតែបានជ័យជំនះបាទអញ្ចឹងប្រហែលជាវីដេអូនេះបងប្អូនបានមើលហើយនៅក្នុងpage របស់សហព័ន្ធបាទឬក៏ page របស់ទូទស្សន៍បាយ័នណាបាទអញ្ចឹងអានេះគឺខ្ញុំយកមកកាត់និងធ្វើការសម្រាយខ្លីៗជូនបងប្អូនឡើងវិញទេសម្រាប់បងប្អូនដែលអត់បានទស្សនាណាបាទហើយបើបងប្អូនចង់ទស្សនាវីដេអូពេញបាទអាចទៅមើលនៅ page របស់សហព័ន្ធឬក៏ page បាទរបស់ទូទស្សន៍បាយ័នណាបាទអញ្ចឹងសូមអរគុណដល់បងប្អូនទាំងអស់គ្នាបាទសម្រាប់ការគាំទ្រវិស័យអុកខ្មែរបាទហើយបើសិនជាបងប្អូនបាទចង់មើលកីឡារបស់អ្នកណាទៀតបងប្អូនអាច comment នៅខាងក្រោមបានណាបាទហើយខ្ញុំនឹងធ្វើការលើកយកកីឡាពួកគាត់មកបកស្រាយបាទជូនបងប្អូនបន្ថែមទៀតហើយបើសិនជាការបកស្រាយនេះវាមានកំហុសបាទខុសឆ្គងកន្លែងណាក៏សូមខន្តីបាទអភ័យទោសពីបងប្អូនទាំងអស់គ្នាដែរណាបាទអញ្ចឹងសូមអរគុណបាទសូមជម្រាបលាបាទយើងជួបគ្នានៅវីដេអូក្រោយៗទៀតណាហើយបងប្អូនក៏អាច comment នៅខាងក្រោមថាបើសិនជាបងប្អូនអាចនិយាយថាចង់ចេះកីឡាអីបន្ថែមទៀតចង់ស្វែងយល់ពីកីឡាអីបន្ថែមទៀតបាទអាច comment ចូល page បានណាបាទ page ក៏បានបាទ channel YouTube ក៏បានបាទអញ្ចឹងសូមអរគុណសូមជម្រាបលា